ខ្លាំងមែនតើខ្លាំងជ្រូកបងយើងណាខ្ញុំយកវាមកឆាជាមួយនឹងគោសក្រៃតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាបងឡើយខ្ញុំចាប់ដើមលឿនខ្លាំងជ្រូកនេះឯងស្អាតសិនអូខ្លាំងជ្រូកបងយើងខ្លាំងអូខ្លាំងមែនតើហ្នឹង Bọn lớn nhóm chụp răm đã sẵn thăm chụp bao nhiêu dân nhưng chụp đám rõ tham dự bao dương thì nó không đặt chết tỏa tiết nhưng chụp đám hành tham dự bao dương lời ní phê mà giờ mai cái đại ấy nhưng chập đam đạn linh cô sẽ cấy rồi đấy là buổi sau nhằm chăm sóc toàn thế nhưng ta tập cấy chỗ đã tham chủ chỗ sốt,
ចាំតាំងចូលបន្តិចអូខ្លាំងនឹងឈ្ងុយមកវិញមហូបរបស់យើងបានឆ្អិនហើយតោះចាប់ដាំញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយដាក់អញ្ចឹងទៅក្លិនវាឡើងឈ្ងុយមកហ្មងណាឆ្ងាញ់ខ្លាំងមែនទែនឡើងត្រូវជឿគ្នាហ្មងណាអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ